ការរាប់អានមិត្តភក្តិហ្នឹងអ្នកខ្លះរាប់អានដោយចិត្តស្មោះត្រង់ចេះជួយគ្នាទៅវិញទៅមកមានពេលមានទុក្ខធរៈអីចឹងទៅអាហ្នឹងល្អប៉ុន្តែអ្នកខ្លះទៀតរាប់អានហ្នឹងសម្លឹងមើលផលប្រយោជន៍អីត្រឡប់មកវិញឯងអញ្ចឹងទៅគប់ទៅគួរនឹងនៅពេលដែលអ្នកនឹងមានប្រយោជន៍សម្រាប់ខ្លួនដល់ពេលអ្នកនឹងអស់ប្រយោជន៍សម្រាប់ខ្លួនទៅលែងរាប់អានណាអាហ្នឹងមនុស្សមិនសូវល្អប្រមាណទេអញ្ចឹងយើងទម្លាប់ថាបើយើងរាប់អានយើងរាប់អានដោយសុទ្ធចិត្តយើងជួយគ្នាទៅវិញទៅមកមានទុក្ខធរៈអីយើងហ៊ានលះបង់ពេលវេលាកម្លាំងកាយកម្លាំងចិត្តជួយគ្នាទៅវិញទៅមកវាជាធម្មតាទេនៅពេលដែលយើងមានទុក្ខធរៈយើងពឹងពោរគ្នាគេពឹងយើងយើងពឹងគេប៉ុន្តែក្នុងចិត្តហ្នឹងមិនមែនគ្រាន់តែដើម្បីបានប្រយោជន៍ប៉ុណ្ណឹងទេអាហ្នឹងយើងជាមនុស្សមិនស្មោះត្រង់ហើយរាប់ការរាប់អានហ្នឹងមិនបានយូរយូរយូរទៅមកខាងទៀតមិត្តភក្តិរបស់យើងគង់តែដឹងថាយើងជាមនុស្សប្រភេទណាហើយគង់តែមិនអាចសហការគ្នាបានយូរអង្វែងទេបើយើងជាមនុស្សប្រភេទហ្នឹងអញ្ចឹងបើយើងរាប់អានមនុស្សយើងរាប់អានដោយស្មោះត្រង់សុចរិតជួយគ្នាទៅវិញទៅមកអាហ្នឹងរាប់អានបានយូរអនុមោទនា